ប្រសិនកជនជាទីមេត្រីបាទតាមការចេញផ្សាយដោយសារព័ត៌មានរយទ័រនេះថ្ងៃច័ន្ទសប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថាប្រព័ន្ធផ្សព្វផ្សាយរដ្ឋមីយ៉ាន់ម៉ែបានចោទប្រកាន់ក្រុមកម្លាំងប្រដាប់អាវុធជនជាតិភៀតតិចក្រែងថាបានសម្លាប់មនុស្សចំនួន 25នាក់នៅភៀកខាងកើតនៃប្រទេសបន្ទាប់ពីបានចាប់ចម្រិតមនុស្ស 42នាក់កាលពីខែមុន ប្រព័ន្ធផ្សព្វផ្សាយដែលគ្រប់គ្រងដោយរបបយោធានៃប្រទេសមីយ៉ាន់ម៉ានៅថ្ងៃច័ន្ទសប្តាហ៍នេះបានចោទប្រកាន់កងកម្លាំងប្រដាប់អាវុធជនជាតិភៀតតិចក្រែងថាបានសម្លាប់កម្មករសំណង់ចំនួន 25នាក់នៅភៀកខាងកើតនៃប្រទេសបន្ទាប់ពីបានចាប់ជំរិតមនុស្សចំនួន 42នាក់កាលពីខែមុននេះបានតាមការចេញផ្សាយដោយសារព័ត៌មានរយទ័រនៅព្រឹកថ្ងៃច័ន្ទទី14ខែមិថុនាឆ្នាំ2021កាសែតដឹកក្លូបាល់ញូវឡៃនិងទូរទស្សន៍ម
្ងៃទី11ខែមិថុនាខណៈសាកសពសរុបចំនួន18អ្នកផ្សេងទៀតត្រូវបានរកឃើញនៅថ្ងៃទី12ខែមិថុនាជំវិញបញ្ហានេះមន្ត្រីមកពីការដ្ឋានសង្សងស្ពិនបានពិនិត្យសាកសពនិងអត្តសញ្ញាណរបស់ពួកគេហើយដើម្បីជូនដំណឹងទៅកាន់ឪពុកម្ដាយនិងសាច់ញាតិរបស់ពួកគេគូបញ្ជាក់ថាតាមសារព័ត៌មាន Reuters បានចេញផ្សាយថាពួកគេមិនអាចទាក់ទងអង្គការការពារជាតិការ៉ែនដើម្បីសុំការអត្ថាធិប្បាយជំវិញការចោទប្រកាន់ខាងលើនេះទេអ្នកនាំពាក្យរបបយោធាក៏មិនបានឆ្លើយតបចំពោះការហៅតាមរយៈទូរស័ព្ទដៃដើម្បីសុំការអត្ថាធិប្បាយដែរកម្មវិធីនេះឧបត្ថម្ភដោយធនាគារអេស៊ីលីដាអេស៊ីលីដា Mobile អាចស្នើសុំខ្ចីឥណទាននិងអាចបង់ប្រាក់សំណងឥណទានមិនចាំបាច់មកធនាគារ